จังอันนี้อันนี้พาประมาณไงบ้องอันนี้เออจะให้ดอกบานพอลบ่าบ่ซั่นสิเออเยอะกะเฮ็ดเอาบ่า4ถุงบาน70กก70กก1กกบ่าประมาณบ้องนี้บาน90เวเทบ่ต่อยก็30 70ครับบ้านนี้ดอก7000ទៅ9000เรียลក្នុង1กกអញ្ចឹងទីផ្សារតាំងពីបងចាំមកតើរហូតដល់ឥឡូវហ្នឹងថយចុះឬក៏នៅនឹងណូឬក៏កើនឡើងអូងាប់អេចង់និយាយតម្លៃតម្លៃអត់ទេនៅមិនខែអញ្ចឹងសបោមួយទិញបាទមកនៅមកទៅរកបងរៃអញ្ចឹងគេសបោទិញហ៎ចាដល់ពេលខែឬថាចាំចូលឆ្នាំទៅមកឲ្យតែយើងបានឲ្យតែដល់ខែប្រមូលគឺមួយអស់អស់ហ្មងរករកឬក៏ខ្វះឲ្យគេផងឬក៏យ៉ាងម៉េចខ្វះបាទគេយកប្រហែលមកតោះគេយកទៅយើងបានតិចតិចបាទអញ្ចឹងប្រហែលថ្ងៃបានលក់បង45ថ្ងៃ45ថ្ងៃណោះបាទឥឡូវបានប្រហែលថ្ងៃអានេះប្រហែលថ្ងៃហ៎នេះគឺថាអត់ច្រើនតែ10ថ្ងៃអូប្រហែលប្រហែលថ្ងៃហើយញ៉ោះទៅញ៉ោះយកម៉ាញ់អញ្ចឹងបាទអញ្ចឹងយើងចាប់បានម្ដងហើយឬក៏ចាប់បានមួយទឹកមុនបាទមួយទឹកមុនហើយប្រហែលប្រហែលថ្ងៃហើយញ៉ោះទៅញ៉ោះយកម៉ាញ់អញ្ចឹងចាអញ្ចឹងយើងចាប់បានម្ដងហើយឬក៏ចាប់បានមួយទឹកមុនបាទមួយទឹកមុនហើយអានឹងយកមកយកបានប៉ុណ្ណឹងបាទសឹងឲ្យមើលឲ្យសឹងឲ្យមិនឃើញសឹងមិនដឹងចរិតបាទនេះមើលនេះមើលនេះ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 ហើយច្រើននេះនេះឃើញអូមិនសឹងមើលមិនឃើញបាទទឹកញាស់មកយកហ្នឹងហើយប្រហែលថ្ងៃអាចចាប់បានបើញាស់ប៉ុណ្ណឹងមួយខែកន្លះអស់យូរហើយមួយខែកន្លះខែកន្លះអស់យូរប៉ុន្តែខ្ញុំលើកនេះតែមួយខែទៅមួយខែជាងតិចមកដល់មួយខែកន្លះផងមិនដែរព្រោះបាទទីផ្សារទៅឆ្ងាយតិចដល់បញ្ជីមិនជិះគេទៅនេះឲ្យបាទយូរយូរទៅខ្លាចថោកវាជាការធម្មតាទេប៉ុន្តែទៅរដ្ឋបាលឲ្យទៅអស់ទៅអស់មានប្រមាណក៏អស់ហើយបាទមានតែក៏យូរតម្លៃយ៉ាងម៉េចដែរទីផ្សារតម្លៃខ្ញុំយូរទៅលើកនេះ90បាទ9000រៀល1គីឡូ1គីឡូបាទលើកមុនវាធ្លាក់ថ្លៃតិចបាទលើកនេះខ្ញុំយូរទៅផុតចិត្តព្រៃដតតែរឹកព្រៃដោះវាដល់មកប្រើទេចរិតព្រៃវាមកប្រើទេដល់ចរិតព្រៃដាច់ទៅដល់យើងចរិតគេបាទចរិតព្រៃវាទៅក្រៅបានទៀតបើចរិតព្រៃប្រើអបថាឆោកបំផុតចរិតព្រៃ5000យើងក៏ត្រូវបាន7000ដែរបាទដឹងតែយើងថ្លៃជាងបាទដឹងតែលើជាងហើយបើទីផ្សារនៅបាត់ដំបងយើងអត់សូវអត់មានទេទីផ្សារមានប្រទេសមានជ័យបាទមានប្រទេសជ័យខាងពួកព្រៃអត់ចង់សួរថាតើទីផ្សារតម្រូវការបើសិនជាមានច្រើនគេយកច្រើនឬក៏យ៉ាងម៉េចបាទតែម៉ួយខ្ញុំនេះគាត់ថាមានប្រមាណក៏គាត់ជួលមួយតោនក៏2 300គីឡូ500គីឡូគាត់ជួលມັນឲ្យសល់ទេបាទប៉ិនការអញ្ចឹងមើលទៅទូទាត់បាទទូទាត់ចំណីសេវាកម្មនៃការអញ្ចឹងហ្នឹងចំណេញយ៉ាងម៉េចដែរបាទនេះវាកាត់100ទៅវាបាន40%ដែរទូទាត់ថ្លៃចំណីយើងបានថាឥឡូវមកនិយាយថាបាន60ចុះ60000ណាតែមើលយើងនៅសល់40យើងស្រុកឯកភ្នំមានច្រើនកន្លែងទេព្រោះនៅខាងពីមឯកមានមួយគេចាំធំណែនអត់ទេតែដឹងទៅថាពីមឯកហ្នឹងគឺមានមួយកន្លែងហើយនៅកន្លែងយើងនេះមានឯនោះអាសួរបាទអាសួរក៏តិចដែរតិចជាងខ្ញុំទេអញ្ចឹងមុនខ្ញុំបង្កើតពូជឯខ្ញុំប៉ុន្តែទីកន្លែងគាត់ទៅតូចគាត់រីកបានខ្ញុំពរីកទៅខ្ញុំគេអត់រីកបានទេ